តាមការអះអាងរបស់ក្រុមហ៊ុនផលិតឈីប Qualcomm បានឲ្យដឹងថាតុលាការចិនបានបង្គាប់មិនឲ្យ Apple នាំចូលនិងលក់ iPhone ច្រើនម៉ូដែលក្នុងប្រទេសខ្លួនឡើយ Qualcomm និយាយថាតុលាការប្រទេសចិនបានផ្ដល់ការបង្គាប់បឋមចំនួន2ដែលបង្ខំឲ្យ Apple បញ្ឈប់ការលក់និងនាំចូល iPhone ចាប់តាំងពីស៊េរី iPhone 6s ដល់ iPhone 10 Donald Rosenberg ទីប្រឹក្សារបស់ Qualcomm បានលើកឡើងថាយើងឲ្យតម្លៃលើទំនាក់ទំនងជាមួយអតិថិជនគម្រោងនឹងរត់រកតុលាការឲ្យជួយណាស់ប៉ុន្តែក៏ប្រកាន់ភ្ជាប់នៅការការពារកម្មសិទ្ធិបញ្ញារបស់យើងផងដែរ Apple តែងបានផលចំណេញពីកម្មសិទ្ធិបញ្ញារបស់យើងប៉ុន្តែមិនព្រមឲ្យកម្រៃការបង្កប់របស់តុលាការចំនួន2នេះបានបញ្ជាក់កាន់តែច្បាស់អំពីឥទ្ធិពលនៃប៉ាតង់របស់ Qualcommប៉ាតង់ដែល Qualcomm លើកឡើងនេះគឺទាក់ទងទៅនឹងមុខងារដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់កែសម្រួលឬបដូររូបភាពបាននេះបយងតាមការលើកឡើងបន្ថែមរបស់ Qualcomm ទាក់ទងទៅនឹងការបង្កប់នេះដែរ Apple បានតបវិញដែរថា iPhone គ្រប់ model នៅតែមានលក់សម្រាប់អតិថិជននៅប្រទេសចិន Qualcomm បានអះអាងលើប៉ាតង់ចំនួន3ដែលពួកគេមិនធ្លាប់បានបង្ហាញពីមុនមកបូករួមនឹងប៉ាតង់មួយដែលមិនត្រឹមត្រូវយើងនឹងអនុវត្តតាមផ្លូវច្បាប់លើបញ្ហាមួយនេះគួរដឹងថា Qualcomm ក៏បានដាក់ពាក្យបណ្ដឹងទៅកាន់គណៈកម្មការពាណិជ្ជកម្មអន្តរជាតិនៃសហរដ្ឋអាមេរិកហៅកាត់ថា ITC ដើម្បីហាមឃាត់ការនាំចូល iPhone នៅសហរដ្ឋអាមេរិកផងដែរកាលពីខែកញ្ញានៅសហរដ្ឋអាមេរិកតុលាការមួយរូបរបស់ ITC បានសម្រេចថា Apple ពិតជាបានរំលោភប៉ាតង់របស់ Qualcomm ប៉ុន្តែមិនអាចបង្គាប់ហាម Apple នាំចូល iPhone ក្នុងសហរដ្ឋអាមេរិកនោះទេ